ទស្សពិធអរិយធម៌10ប្រការរបស់ព្រះមហាក្សត្រព្រះមហាក្សត្រថ្លៃទ្រង់ពេសិទ្ធមានធម៌ទស្សពិធ10ប្រការសង្ឃគ្រូប្រជារដ្ឋសាសនាមានព្រះមេត្តាករណាធម៌យកព្រះតីទុកចំពោះរីត្រង់មិនរង្គីប្រតីល្អតតសំទីឋានជាតិបាននឹងណហាត់ឲ្យព្រះនគរពោព្រះសាសនាគ្រប់គ្រងដែនរដ្ឋរាជសម្បត្តិដោយក្តីប្រយ័ត្នគ្រប់ប្រការមិនអោយខុសឆ្គងនឹងមេត្តាខុសច្បាប់សាសនាអនាចੰងទស្សពិធរាជធរ10ត្រង់ប្រើព្រះធរនេតាជាភាវៀងចូលជាងរាល់គ្នាស្ដាប់ឲ្យជាងរាល់អ្នកត្រូវដឹងស្គាល់ដែរណាត្រង់តតមលរាទួឆ្ងាយចិត្តយកព្រះតេកិតគ្រប់ប្រការសង្ឃគ្រូដៃធរដូចមេត្តាបៃតារសាមើលការពីព្រះតេសមណោះរាបានសុខគ្រប់ខេត្តភូមិស្រុកពំភ័យយីចាត់ចែងគ្រប់ជ្រុងរាល់ការងារសង្គ្រោះប្រជារាជរដ្ឋាចុងសួរសុខទុក្ខរាគ្រប់វណ្ណៈប្រតិត្រង់ដឹងកាយវាចាមួយកាឲ្យទានដោយជ្រះថ្លាករណាណិតប្រជាកពីកាប្រព្រឹត្តរះសាសលអត់មួមិនតិលបរិសុទ្ធសបីកាបរិច្ចាគជាបន្តត្រផងកំឡាំងសងផ្ទាល់ខ្លួន
បួនការស្មងត្រង់ដោយគំនិតសំដីពលពិតទង្វើបួន៥ការទន់ភ្លន់តែមាំមួនចរិយាសមសួនកាយសុវិចារប្រាំមួយការដុតនៅកិលេមិនអោយសេសល់នោះឡើយណាប្រាំពេលមិនក្រោតចោលដោយទោសាចិន្តាមិនខឹងមិនព្យាបាន៨គឺការមិនបៀតបៀនទួតោនោមានមិនធ្វើបាប្រាំបួនអត់ធន់ដោយសភាពដោយមិនប្រមាណត្រមអត់ធ្មត់ដប់នេះគឺការមិនធ្វើខមិនមានកំហុសពុំពេរត់ទោះសពិនរិទ្ធធរដវិសុទ្ធគ្រប់គ្រងដែនរត់ចិត្តសុខគំថ្កានថ្កាន